នៅពេលឈឺក្បាលអ្វីដែលកើតឡើងជុំវិញខ្លួនអ្នកសុទ្ធតែជាការរំខានទាំងអស់កុំឲ្យអាការៈឈឺក្បាលឈឺមួយជំហានក្បាលរំខានដល់អ្នកជ្រើសយកប៉ារ៉ាមិចមានសុវត្ថិភាពខ្ពស់បំផាត់អាការៈឈឺក្បាលឈឺមួយជំហានក្បាលយ៉ាងឆាប់រហ័សប៉ារ៉ាមិចជួយឲ្យមានអារម្មណ៍ល្អប៉ារ៉ាមិចបំផាត់អាការៈឈឺក្បាលធ្វើឲ្យស្រស់ស្រាយស្អាតជាថ្មីផលិតផលពីកូនីមេ